បាទសួស្តីពុកម៉ែបងប្អូនអំពុកមីដល់គ្នាបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនយើងម្ដងទៀតបាទចឹងថ្ងៃទី21នឹងបងប្អូនយើងមាននៅតម្រុយឆ្នោតមកចែកជូនបងប្អូនយើងទៀតហើយសម្រាប់ឲ្យបងប្អូនអំពុកមីងផ្សងសំណាងបាទនៅម៉ោង4ម៉ោង6ណាតម្រុយនេះគឺជាតម្រុយកម្មពីម្សិលមិញឥឡូវយើងមកមើលតម្រុយម្សិលមិញសិនបាទមុននឹងចូលទៅកាន់តម្រុយថ្ងៃថ្មីណាសម្រាប់តម្រុយម្សិលមិញគឺយើងចូលបាន97ដល់ម៉ោង4បាទយើងចូលបានមួយគ្រាប់ដែរតោះអញ្ចឹងបងប្អូនយើងមកមើលតារាងដែលចេញម្សិលមិញណាបាទតើម្សិលមិញយើងចេញអីខ្លះបាទម៉ោង4ម៉ោង6ហើយមុននឹងចូលទៅមើលបងប្អូនយើងក៏មានសូមសំណូមពរបងប្អូនទាំងអស់គ្នាបាទដែលកំពុងតែមើលតម្រុយមីនកុំភ្លេចជួយចុចជាវបាទក៏ដូចជាចុចមេដៃម្នាក់មួយផងបងប្អូនយើងដើម្បីទទួលបាននៅតម្រុយប្រចាំថ្ងៃក៏ដូចជាការ live ផ្ទាល់ប្រចាំថ្ងៃបាទគឺងាយស្រួលក្នុងការមើលណាបងប្អូនយើងតោះឥឡូវយើងមកមើលលេខម្សិលមិញទាំងអស់គ្នាបាទសម្រាប់ម្សិលមិញម៉ោង4បងប្អូនយើងម៉ោង4ប៉ុស្តិ៍ A គេចេញបាទ61លេខធំ223ប៉ុស្តិ៍ហចេញ98លេខធំគឺ0 10កុដបាទប៉ុស្តិ៍ហណាហើយចំណែកប៉ុស្តិ៍ B មើលយើងគឺចេញ25បាទលេខធំគឺ697ប៉ុស្តិ៍ C ចេញ97លេខធំ256ប៉ុស្តិ៍ D ចេញ27លេខធំគឺបាទ569អញ្ចឹងលេខម្សិលមិញយើងចូលបាន97និង1បាទលេខតម្រុយយើងគឺចូលរងថ្ងៃបងប្អូនបាទចូលចំមែនតើបងប្អូននឹង97និយាយទៅ4លេខគឺយើងចូលបានលេខបាទវាជាសំណាងរបស់យើងបងប្អូនយើងបាទ61បងប្អូនមានភ្លេចមើលចូល61ប៉ុស្តិ៍ A ទៀតនេះលុយសុតប្រោយម្សិលមិញចូលបានច្រើនមែនតើបាទអញ្ចឹងអូយអត់មានភ្លេចមើលក៏ពិតឲ្យ61ដែរចុះអត់មានគិតថាថ្ងៃហ្នឹងម្សិលមិញយើងត្រូវបាន2លេខបាទប៉ុន្តែភ្លេចមើល61បាទចូល61ចូល97បាទចូលចំមែនតើម្សិលមិញណាហើយយើងមកមើលម៉ោង6វិញគីឡូម៉ោង6យើងបានចូលដែរម៉ោង6មើលទៅអត់បានចូលទេម្សិលមិញបំផុតទេ7:29 6:12ក្នុងអស់ក្នុងចិត្តតែឥឡូវបងប្អូនមើលម៉ោង6វិញបើសម្រាប់ប៉ុ A ចេញ10កុដ52 94 11លេខធំ2 52 120កុដ08កុដបាទប៉ុ B ចេញ88 68ប៉ុ C ប៉ុ D ចេញ88ដូចគ្នាអញ្ចឹងម៉ោង6នេះបានចូលទេបងចូលបាទចូលតែម៉ោង4ទេបាទម៉ោង6គ្មានបានចូលទេមិនសិនមិញចូលថាបាទចូលមក461ហើយនឹង97ចឹងចូលបាន2គ្រាប់ដែរបើសិនមិញបាទលេខធំខុសស្លាស់តែចឹងបងប្អូនយើងអញ្ចឹងលទ្ធផលជាមួយនឹងតម្រុយរបស់យើងកាលពីម្សិលមិញគឺមានតែប៉ុណ្្នឹងទេហើយក៏សូមចូលរួមត្រេកអរបងប្អូនយើងដែលបានត្រូវម្សិលមិញណាបាទថ្ងៃទី20ហ្នឹងហើយបងប្អូនយើងដែលអត់ទាន់បានត្រូវបាទតោះឥឡូវយើងមកមើលតម្រុយថ្ងៃទី21ហ្នឹងទាំងអស់គ្នាសាឡាញ់លេខណាយកលេខហ្នឹងបាទចាប់លេខយកទៅផ្សងសំណាងណាតម្រុយ admin គឺអត់មានការកាត់លុយកាត់កាក់ពីពុកម៉ែបងប្អូនយើងអីទេគឺឲ្យតម្រុយបងប្អូនយើង free បាទអត់គិតលុយអត់គិតកាក់អីណាបាទចាំបងប្អូនយើងមើលហើយស្រឡាញ់មួយណាយកលេខហ្នឹងបានតោះតម្រុយថ្ងៃថ្មីបងប្អូនយើងគឺមានចាប់ទីបងប្អូនយើងបាទ admin ឲ្យលេសូមមើលក្បួនតិចសិនបាទតើតម្រុយគឺមានមានឲ្យ30បងប្អូនយើងបាទ30គឺមាន37បងប្អូនយើង37ហើយនឹង34បាទហើយសម្រាប់5គឺមានឲ្យ51 51អាចចេញបាទថ្ងៃទី21ហ្នឹងបងប្អូនយើងមើលលេងៗទៅបាទស្រឡាញ់មួយណាយកលេខហ្នឹងបានហើយមួយគ្រាប់ចុងក្រោយគឺ40បងប្អូនគឺ48បាទហើយលេខតូចគឺមាន37 34 51ហើយនិង48អញ្ចឹង37បងប្អូនយើងផ្លេចឡើងចុះផងលេខហ្នឹងហើយចំណែក34វិញយើងបាទត្រឡប់មក43 51ចាក់ត្រង់48បាទឡើងចុះក៏បានបងប្អូនយើងណាលេខហ្នឹងគឺអត់មានដាក់ឲ្យឡើងចុះបាទតែលេខឡើងចុះមាន2លេខបងប្អូនយើងមាន37 ហើយនឹង48 អញ្ចឹង34យើងត្រឡប់មកណា បាទ ត្រឡប់មក30 ត្រឡប់មក43មក ហើយ51យើងចាក់ត្រង់ទៅ បាទ។ បងប្អូនយើងស្ដាប់ពេញចិត្ត admin និយាយ បងប្អូនយើងចាំយកតាម admin ណា។ បើថា បាទ បើថាបងប្អូនយើងគិតនឹងគិតថាលេខនឹងអត់អាចឡើងចុះទេ បងប្អូនយើងហើយ បាទ ធ្វើអីធ្វើទៅហ្នឹងហើយ ឡើងចុះក៏បាន កុំត្រឡប់ក៏បានដែរ បាទ។ ចឹងលេខតូចគឺមាន4គ្រាប់ហ្នឹងហើយ សម្រាប់លេខធំគឺមាន2គ្រាប់ គឺ7 20 773 បាទ ហើយលេខធំមួយគឺលេខគោ ហើយមួយគ្រាប់ទៀតគឺ8 14 6 ហើយខ្ទង់អូវិញគឺឲ្យខ្ទង់30ណា។ តែចឹងតម្រុយមានថ្ងៃទី21ហ្នឹងគឺមានប៉ុណ្្នឹងទេបងប្អូនយើង ហើយក៏សូមជូនពរបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែលបានមើលតម្រុយហើយយកទៅផ្សងសំណាងណា បាទ ជូនពរហេងហេងត្រូវត្រូវសំណាងល្អដល់គ្នា។ ចឹងពីខ្ញុំបាទ admin ក៏សូមជម្រាបលាទៅប៉ុណ្ណឹង បាទ ចាំថ្ងៃស្អែកយើងជួបគ្នាសាជាថ្មីណា។ បាយបាយ ជម្រាបលា។